អភិបាលខេត្តព្រះសីហនុអះអាងថាកងកម្លាំងមានសមត្ថកិច្ចពិបាកក្នុងការស្វែងរកផោះតាងចោតប្រក annt បទល្មើសនៃអង្គការជួយដូនមនុស្សខុសច្បាប់នៅលើទឹកដីរបស់ខ្លួននាពេលបច្ចុប្បន្ននេះដោយសារពូអុកឫទ្ធិជនបានប្រើប្រាស់ពលកម្មឆ្លាតវ័យនិងប្រព័ន្ធពោរធម៌មីនវិជ្ជាឆ្លាតវ័យលោកគួយចម្រើនលើកឡើងក្នុងកិច្ចវិភិឆាជាមួយប្រធានអង្គការ Winrock អន្តរជាតិលោកម៉ាកថេល័រ កាលពីថ្ងៃទី12ខែតុលាម្សិលមិញថាមិនទាន់មានបណ្ដឹងថ្មីធាក់ទងនឹងអង្គើជួយដូរមនុស្សនៅឡើយទេបន្ទាប់ពីរាជរដ្ឋាភិបាលបានបើកយុទ្ធនាការរយៈពេល45ថ្ងៃបង្រ្កាបអង្គើជួយដូរមនុស្សដែលត្រូវបានបិទបញ្ចប់កាលពីថ្ងៃទី2ខែតុលាឆ្នាំ2022កន្លងទៅនេះលោកគួយចំរើនលើកឡើងថាគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តប្រសัยនុបានបើកសហប្រតិបត្តិការបានបើកប្រតិបត្តិការប្រយុទ្ធប្រឆាំងការជួយដូរមនុស្សដោយការ ចូលរួមពីកងកម្លាំងប្រដាប់អាវុធនឹងអัยការអមសាលាដំបងចាប់តាំងពីខែមករារហូតដល់ថ្ងៃទី17ខែសីហាឆ្នាំ2022កន្លងទៅនេះនៅគឺបង្ក្រាបបានចំនួន135ករណីលោកបន្តទៀតថាកម្លាំងសមត្ថកិច្ចពិបាកក្នុងការស្វែងរកផោះតាំងចោរប្រក annt បាត់លម្ឹះនៅឯអង្គជួយដូមនុស្សខុសច្បាប់នៅលើទឹកដីរបស់ខ្លួនដោយសារពួកអង្គរដ្ឋជនប្រើប្រាស់ពលកម្មស្លាតវៃនិងប្រព័ន្ធពោរមានវិជាស្លាតវៃ local ចង់បានអ្នកដែលមានបច្ចេកវិទ្យាក្នុងការគ្រប់គ្រងវត្តល្មុឹសនៅឯអង្គជួយដូរមនុស្សខុសច្បាប់និងអ្នកមានបច្ចេកវិទ្យាផងដែរអភិបាលខេត្តប្រសែអនុរូបនេះបញ្ជាក់ថាចាប់តាំងពីពាក់កណ្ដាលខែសីហារហូតដល់ដើមខែតុលាឆ្នាំ2022កន្លងទៅនេះក្រសួងមហាផ្ទៃទទួលបានបណ្ដឹង253ករណីបន្ថែមទៀតដែលបានកើតមាននៅក្នុងខេត្តនេះពាក់ទងនឹងការបង្ខំមនុស្សខុសច្បាប់ការជួយដូរមនុស្សនិងការប្រព្រឹត្តអាជីវកម្មផ្លូវភេទជាដើម កាលអង្គការនេះធ្វើឡើងដំណើរពេលដែលប្រទេសកម្ពុជាត្រូវបានគេរົບឃើញថាជាប្រទេសដែលកំពុងកកើតមាននៅអំពើខុសច្បាប់នានាយ៉ាងអនាធិបតេយ្យដូចជាអំពើជួយដ ोम មនុស្សការលៀងលួយកខក់នៅអំពើទឹកឫទ្ធិផ្សេងៗទៀតយ៉ាងធងធងស្ថាបនិកអង្គការអង្គការអភិវឌ្ឍភ្នត់កំណត់លោកសេចក្តីសុចិ it បានប្រាប់សារព័ត៌មានទៅ Cambodia Daily នៅថ្ងៃនេះថាដើម្បីធានាប្រសិទ្ធភាពក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើជួយដ ोम មនុស្សដែលកំពុងកើតមានប្រងព្រឹត្តក្នុងប្រទេសកម្ពុជាសប្តាហ៍នេះ អំណាចប្រសិទ្ធភាពជាពិសេសគឺនៅខេត្តប្រស័យអនុផ្ដាល់តែម្ដងនោះលោកគួយចម្រើនមិនអាចពឹងតែលើសមត្ថភាពបង្រ្កាបនៃអង្គភាពតែមួយផ្នែករបស់ខ្លួនបានទេលោកសីសជាតលើកឡើងថាដើម្បីទទួលបានភាពជោគជ័យក្នុងការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនេះរដ្ឋបាលខេត្តប្រស័យអនុអាចស្នើសុំការសហការជាមួយក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលជាស្ថាប័នជំនាញខាងបច្ចេកវិទ្យាដើម្បីដោះស្រាយបញ្ហានេះបន្ត มันអាចដោះសារយករួចខ្លួនពីការទទួលខុសត្រូវក្នុងនាមជាអ្នកគ្រប់គ្រងនោះទេបន្ថែមលើនេះទៀតរដ្ឋបាលខេត្តប្រសೇអនុក៏អាចសុំជំនួយពីក្រសួងការបរទេសជាតិក្រសួងមហាផ្ទៃនិងស្ថាប័នអន្តរជាតិផ្សេងៗទៀតផងដែរដើម្បីធានានូវប្រសិទ្ធភាពនៃការប្រយុទ្ធប្រឆាំងអំពើជួចដូនមនុស្សនេះ ស្ថាបនិកអង្គការអភិវឌ្ឍភ្នត់គំនត់រូបនេះមានចក្ខុថាក្រៅពីសហការជាមួយស្ថាប័នជំនាញរដ្ឋបាលខេត្តប្រសេអនុត្រូវតែបើកទូលាយបង្រាយអំពីចំណុចខ្វាយរបស់ខ្លួនដែលគ្មានសមត្ថភាពនឹងបង្រក្រាបបក្រឹកជនដើម្បីទទួលយកធាតចូលពីសកលវិទ្យាល័យឯកជននានានិងស្ថាប័នពាក់ព័ន្ធមួយចំនួនដែលមានជំនាញខាងបច្ចេកវិទ្យានេះជាមួយបញ្ហានេះគណៈកម្មាធិការប្រយុទ្ធប្រជាងអំពើជួយដោះមនុស្សបានចេញសេចក្តីប្រកាសព័ត៌មានស្តីអំពីលទ្ធផលនៃការនៃកិច្ចប្រជុំត្រួតពិនិត្យ ໃນການອະນຸវត្តយុទ្ធនាការប្រយុទ្ធប្រឆាំងກຸ່ມດໍາລົງໃນອໍາເພີຈွှាញ់ດෝមនុស្សກាលពីថ្ងៃທີ7ខែតុលាឆ្នាំ2022ນີ້ຖ້າຄົນມາ રો ກເຄື່ອງຊົນບໍຣເທດໄດ້ບາດໂຈມໂຫມກບໍຣາການໃນປະເທດກໍາປູເຈຍຈໍານວນ10ຕີຕັງក្នុងເຂດປະໄສອະນຸໄດ້ມີຈໍານວນជាង2700ແນກក្នុងນີ້ມີຊົນບໍຣເທດໄດ້ມີລິຂັດឆ្លងດ່ານຈໍານວນជាង1900ແນກແລະຊົນບໍຣເທດໄດ້ຂຽນບັ້ນກາງងារຈໍານວນជាង1500ແນກ គណៈកម្មាធិការនេះបញ្ជាក់ថាបច្ចុប្បន្ននេះជួនបរទេសខុសច្បាប់ដែលក្រសួងបានរៀបចំបែបប័ណ្ណបរិញ្ញចេញពីប្រទេសកម្ពុជាមានចំនួន685នាក់និងអ្នកដែលកំពុងត្រូវបានរៀបត្រៀមបណ្ដាញចេញពីព្រិរិយាចាណាចក្រកម្ពុជាហើយកំពុងតែស្នាក់នៅទីស្នាក់ការគណៈកម្មាធិការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សមានចំនួន920នាក់បន្ថែមទៀតកាលពីដើមខែកញ្ញារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងអង្អញតែថាប្រទេសកម្ពុជាកំពុងធ្លាក់ចូលក្នុងមហា និងបញ្ហាធំធំពីរគឺត្រូវបានគេដាក់ឲ្យស្ថិតនៅក្នុងបញ្ជីប្រទេសដែលមានហានិភ័យខ្ពស់ខាងលៀងលុយកខនឹងត្រូវគេដាក់ចំណាត់ថ្នាក់ទី3ក្នុងបញ្ជីខ្មៅនៃក្រុមប្រទេសជួយដូរមនុស្សដែលពិភពលោកបង្កើនការតាមដានសម្រាប់ឆ្នាំ2022នេះផងដែរដែលធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរក្រសួងការបរិទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី19ខែកក្កដាក៏បានបញ្ចេញសេចក្តីរបាយការណ៍ប្រចាំឆ្នាំ2022ស្ដីអំពីការជួយដូរមនុស្សរបស់ខ្លួនផងដែរ ដែលទម្លាក់ប្រទេសកម្ពុជាប្រទេសវៀតណាមតំបន់ម៉ាកាវនិងប្រទេសផ្សេងទៀតពីបញ្ជីខ្មៅធាត់ក្រោមការក្លอมមើលនៅកម្រិត2 Tier 2 Watchlist ទៅកម្រិត3 Tier 3 Watchlist ដែលធ្វើឲ្យប្រទេសកម្ពុជាធាត់នៅក្នុងបញ្ជីខ្មៅនៃការជួយដូរមនុស្សធ្ងន់ធ្ងរសម្រាប់ថ្ងៃនេះ